គ្រប់ជម្រាបសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយស្រាយចម្ងល់មួយថាកូនជ្រូកខ្ញុំវាថៃមើលយីមើលយីមើលមកស៊ីបាយចង់អស់រំខានគ្នាទៀតណាបាក់គុតមើលអានេះគុតអត់ក្រហមនេះអ្នកទាំងអស់គ្នាអើយកូនជ្រូកខ្ញុំវាថៃនេះគុតក្រហមប៉ាំងហ៎ថៃអាយុតែប៉ុណ្្នឹងសោះណាមើលនេះគុតឡើងកាធីងធីងឡើងក្រហមប៉ាំងអាហ្នឹងវាថៃវិញវាគ្រប់ពេញវ័យវាដល់ខែដល់ថ្ងៃរយញីរឈ្មោះមែនមកតែមួយហ្នឹងនេះមួយនេះឃើញទេអ្នកអរគ្នាថៃវិញមើលអ្នកណាដឹងជួយប្រាប់ផងមើលជ្រូកជ្រូកវាពេញវ័យវាដល់ថ្ងៃដល់ខែវាវារយឈ្មោះវាជាប់ឈ្មោះអញ្ចឹងមែនបានរិចគូតស្គួយខុសគេណាមើលពួកខ្ញុំអាសាឃើញពេលខ្លះខ្ញុំអាសាឃើញអាឈ្មោះឈ្មោះវាធ្វើលោតបន្លំឡើងពាក់អញ្ចឹងថាយើងមិនគិតថាអេវាប៉ុណ្្នឹងវាពេញវ័យអមមឡើងពាក់ឡើងពាក់អាចនឹងគេថាវាពេញវ័យឡើងពាក់ដាក់បានកូនអត់ទេខ្ញុំមិនដឹងទេប៉ុន្តែគាត់ណាស្រាប់តែឃើញឡើងពាក់ចុះពាក់ឡើងប្រហែលថ្ងៃហ្នឹងឃើញគូតពួកញីញៀងរីកស្គុយតិចវាដោយញីដោយឈ្មោះផើមកបបផើមអីក៏ប៉ុណ្្នឹងអីងាប់ល្អមើលហ្មងមិនរីកតែមួយហ្នឹងមួយនេះក៏រីកដែរឃើញហ៎ហើយអាយុពួកវាទៅតបានអើមែន69ថ្ងៃហ្នឹងលេខលោចទេណាបាន69ថ្ងៃហ្នឹងហើយលេងពួយគូតរីកអស់ហ្នឹងពួកក្នុងហ្នឹង6ក្បាលហ្នឹងមានឈ្មោះ2ដល់ឈ្មោះ2ចឹងវាមិនដឹងថាវានៅមួយគ្នាពេលយើងអត់នៅអាមិនខ្លះលោតពាក់ពាន់គ្នាមិនលេងសើចមិនខ្លះដោយអត់មែនតែនអត់ក៏អត់ដឹងដែរសំខាន់គេស្រាប់ថាមួយថ្ងៃហ្នឹងដាក់បាយមកលេងស្រាប់តែឃើញមើលឃើញគូតរីកតែកំផាញ់ផាញ់ចឹងមែនអាជ្រូកអាការៈជ្រូករញីរឈ្មោះតែបើរញីរឈ្មោះឡើងធ្វើម៉េចព្រោះអីដោយសារនឹងមានឈ្មោះស្រាប់ចឹងច្បាស់ជាវាចាត់ការគ្នាវាដល់គ្នាវាហ្នឹងហើយបើចាត់ការគ្នាវាហ្នឹងហើយអេមកណាចាំតា2-3ខែទៀតផើមធំទៅធំទៅបណ្ដាបណ្ដាអេបើបានកូនបានចៅហើយបើប៉ុណ្្នឹងកូនមែនអ្នកទាំងអស់គ្នាអើយមិនដឹងថាកូនវាប៉ុណ្្នមេដៃឬប៉ុណ្្នមេជើងបើតម្រាំអាមេប៉ុណ្្នណាកូនមកដបងវីដេអូដបងដែលអ្នកទាំងអស់គ្នាឃើញកូនប៉ុណ្្នអត់ដល់កូនប៉ុណ្្នកូនដៃខ្ញុំហ្នឹងហើយចុះតម្រាំតែប៉ុណ្្នណេះហើយផើមកូនមកប៉ុណ្្នម៉ានប៉ុណ្្នមេដៃប៉ុណ្្នមេដៃល្អមើលអានោះមកសងវាហៅថាជ្រូកកដាលជ្រូកកដាលអឺសង្ឃឹមតានឹងដូចអ្វីដែលខ្ញុំគិតចាស់ផើមចាស់បើផើមមែនបានណាខ្ញុំអត់លក់ទេខ្ញុំទុកទៅពូជហើយពូវារីកគូតវាដោញីដោឈ្មោះគ្នាហើយហ្នឹងទុកធ្វើពូជហើយតែប៉ុណ្ណេះកូនពេញត្រង់ហ្នឹងឯងចង់ស្រាច់ចងល់តែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាមិនឯណាដឹងណាប្រាប់ផងវាមិនដែលកូនជុកអាយុតែ69ថ្ងៃឯងមើលនេះគូតរីកស្គួយនេះបាទឈ្មោះនេះផ្លោកអាឈ្មោះនេះតែប៉ុណ្្នឹងសោះមើលផ្លោកឡើងចេញមកធ្លាក់ឡើងដូចឯងធំអញ្ចឹងសង្ស័យពូជវាប៉ុណ្្នឹងវាចាប់ផ្ដើមពេញវ័យពេញវ័យវាចែកចောင်းគ្នាវារកគ្នាវាចាប់ផ្ដើមផាមតាំងពីប៉ុណ្្នឹងទៅដឹងវាចាំសួរអ្នកទាំងអស់គ្នាបើអ្នកណាដឹងក៏ជួយប្រាប់ផងតែបើថាមិនដឹងទេមានចាំមើលបន្តបន្តទៀតឡប់វាផាមមែនអេមហ្នឹងហើយអ្នកទាំងអស់គ្នាណាដឹងជួយប្រាប់ផងបាទអរគុណ